bà nẹp Florida bà bàn nhà con nhà cháu rồi mà lên mai cô hôm lúc mình bà mà lên lúc đó mời con cháu cháu tuốt mà lên mai cô hôm bà mình tâm nàng bà thêm bà tâm nàng mên bà nẹp nhà con khmui con bà cơt cháu bà cơt mà lên mai cô hôm bà thầy nâng mẹ dòm nói mà chun đọc mai cô hôm chui đà nẹ nè tì nẹ đè pro riệp ca nâng bà dạ dạ chui nẹ ca mơ nà hay nà nhầm bà trò mơ nhầm thọt đạ vệt vô bát nâng ơi mơ tao bà ngày lời dê bao nhầm thọt chun tao vinh đi đó khai bà mùi cái ca ấy. ไอ้จุ่มนะจะมือได้ไงไอ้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 ไอ
ខ្ញុំដល់ខ្ញុំឡើងទៅស្ទេតខ្ញុំទៅដឹកបន្លែបានម្លានវាចិត្តដាក់ផ្លែឃើញទេឃើញទេដាក់ឃើញហើយតាមសិទ្ធិទេណាគុំមកតាមណាគុំតាមសិទ្ធិទេណាហើយផ្ញើមកផ្ញើអូវណៃមកនៅនៅលើតុបាទអានេះយើងមើលគ្នានិយាយគ្នាតគ្នាបាទនៅផ្លរដាហើយនៅថ្មគោលបាទត្បូងបាទញ៉ាំកាប់ដូនអាឡូមកតិចពីតិចឲ្យញ៉ាំមួយអញ្ចឹងអត់ហ៊ានញ៉ាំរាល់ថ្ងៃទេញ៉ាំខ្ញុំអត់ខ្លាកោជាងជាងទេខ្ញុំខ្លាកោត្អួនតាំងបឹងអូចឹងខ្លួនញ៉ាំចែទៅបាទឥឡូវថាខ្ញុំអាយខ្ញុំមើលអត់អត់ឃើញចូលបែកខ្លួនធ្វើដើរផតមហាហ្នឹងតឡាមិញឯងមកទៀតឲ្យខ្ញុំឆាមិញឯងហូបទៀតសកូនស្រែកូនស្រែចាក់ផងមកនេះញុំទៅដែរតាមរងចូលដែរតាខ្ញុំទៅពីខែ3អូរងចូលមកជាមួយតាន់ពេកឲ្យបានចូលមែនមែនស្អប់ខ្មៅគូហូមនេះទៅខ្វាយទៅជួយធ្វើស្ទះជើងបងចាំគេហើយចាំទៅលើចាំបានស្រួលហ្នឹងហើយស្រួលតើមកខ្ញុំឆាចមកយកតែ80ដុល្លារទេអូវ៉ាវអាមេរិកអត់លុយផងឯងឆាចមកយក80ដុល្លារតកែណាស់ទៅឯងហ្នឹងទេក៏ហូតតកែតកែចកាមួយទឹកមូលដែរអត់ប្រាលោកហើយមួយខែលក់រាប់ម៉ឺនហ៎អូអត់ទេខ្ញុំមិនធ្វើការទេខ្ញុំមិនធ្វើការបួនខែបួនខែបួនខែហើយ